ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរនឹងខ្ញុំសូមលើកយកអត្ថបទព័ត៌មានថ្មីមួយចាសក្រុមចំណងជើងថាទូខ្លាយជាតារាល្បីរកលុយបានរាប់លានក៏លីសានៅតែញ៉ាំអាហារតាមចិញ្ចើមផ្លូវរាល់ពេលទៅថៃចាសបច្ចុប្បន្ននេះប្រជាជនថៃស្ទើរតែគ្រប់គ្នាមិនថាចាស់មិនថាក្មេងនរណាៗក៏ស្គាល់លីសាសមាជិកក្រុម Blackpink ដែរដែលនាងមានសញ្ជាតិជាជនជាតិថៃសុទ្ធនឹងបានជំនះតស៊ូរាល់ឧបសគ្គរហូតបានក្លាយទៅជាតារាចម្រៀង K-pop ត្រីល្បីឈ្មោះទូទាំងពិភពលោកជាការពិតណាស់ប្រិមិត្តភាគច្រើនស្រឡាញ់គាំទ្រលីសាដោយសារតែនាងគឺជាតារាចម្រៀងស្រីម្នាក់ដែលពោពេញទៅដោយសមត្ថភាពទេពកោសល្យអត្តចរិតគ្រួសាររាក់ទាក់មិនឆ្មាំងឆ្មៃមិនចេះចាសសំទោសនឹងចេះគោរពគួសមចំពោះមនុស្សជុំវិញនាងផងដែរចាសលើពីនេះទៅទៀតនោះអ្នកគាំទ្រគ្រប់គ្នាក៏សង្កេតឃើញថាបើទោះបីជាពេលបច្ចុប្បន្ននេះលីសាមានកេរ្តិ៍ឈ្មោះល្បីល្បាញរកប្រាក់ចំណូលបានរាប់លានដុល្លារទៅហើយក្តីប៉ុន្តែនាងក៏នៅតែមិនចោលជីវិតរស់នៅដ៏សាមញ្ញសាមញ្ញតែជាកំណត់ដើមរបស់នាងនោះឡើយជាស្ដែងក៏ដូចជាថ្មីថ្មីនេះលីសាបានធ្វើដំណើរទៅជួបជុំគ្រួសារកំសាន្តលេងនៅឯប្រទេសថៃដែលឡាយអ្វីដែលធ្វើឲ្យមហាជនមានការកត់សម្គាល់បំផុតនោះគឺលីសាបានដើរលេងជាលក្ខណៈសាមញ្ញមិនប្រកាន់ខ្លួនជាតារាល្បីស្លៀកពាក់ធម្មតាធម្មតាដើរញ៉ាំអាហារនៅតាមចិញ្ចើមផ្លូវនិង shopping ក្នុងហាងតូចតាចជាដើមហើយនេះក៏មិនមែនជាលើកទី1នោះដែរដែលលីសាបង្ហាញពីជីវិតសាមញ្ញឲ្យមហាជនបានឃើញពោលគឺរាល់ពេលដែលនាងទៅដើរលេងនៅឯប្រទេសថៃដែលជាស្រុកកំណើតរបស់នាងម្ដងម្ដងគឺនាងតែងតែដើរហើយយ៉ាងមានសេរីភាពពោពេញទៅដោយសេចក្ដីសុខតែម្ដងចា៎អញ្ចឹងតកតងនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងចា៎សូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចា៎សូមអរគុណសូមគោរពលា